អនុញ្ញាតគោរពជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូនតែងតែនិយមតាមដាននិងគាំទ្ររកការឲ្យលេខតម្រុយឆ្នោតវៀតណាមល្អៗឆតច្បាស់ពី Channel របស់ខ្ញុំគ្រូតូចឆ្នោតយួនបាទថ្ងៃនេះគឺបងប្អូនវិលមកជួយជាមួយខ្ញុំសារជាថ្មីដែលថ្ងៃហ្នឹងគឺថ្ងៃទី16ខែ6ឆ្នាំ2021នៅក្នុងថ្ងៃទី6នេះគឺខ្ញុំបានមកវិភាគនៅលេខតម្រុយល្អដែលជាលេខសង្ឃឹមខ្ពស់ដើម្បីចែកជូនបងប្អូនទាំងអស់គ្នាដែលតែងតែនិយមតាមដាននិងគាំទ្ររកការឲ្យលេខតម្រុយពី Channel របស់ខ្ញុំសម្រាប់បងប្អូនជ្រើសរើសយកទៅចាក់សងសំណាងដោយអត់គិតថ្លៃបន្តទៀតហើយចំពោះតម្រុយនៅក្នុងថ្ងៃទី6នេះគឺខ្ញុំចែកជូនបងប្អូនហ្នឹងអត់មានការយកលុយពីប្រិយមិត្តទេអញ្ចឹងបងប្អូនដែលពេញចិត្តគឺបងប្អូនអាចរើសនៅតម្រុយដែលខ្ញុំឲ្យហ្នឹងដើម្បីយកទៅចាក់សងសំណាងបានដោយ free តែម្ដងអូខេហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលបងប្អូនចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺខ្ញុំនៅតែបន្តឲ្យបងប្អូនចូលបន្ថែមទៀតដែលការចូលជាសមាជិកហ្នឹងគឺខ្ញុំមិនមានការតម្រូវបងប្អូនទាំងអស់គ្នាបង់សេវាកម្មប្រចាំខែមិនតម្រូវបងប្អូនទាំងអស់គ្នាបង់លុយដើម្បីទិញលេខក៏មិនឲ្យបងប្អូនទាំងអស់គ្នាជូនជាសកុនដែរចំពោះបងប្អូនទាំងអស់គ្នាដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺខ្ញុំឲ្យបងប្អូនចូលដោយឥតគិតថ្លៃតែម្ដងហើយការចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំហ្នឹងគឺខ្ញុំបានចំណាយលុយទិញមកពីខាងក្រុមហ៊ុនឆ្នោតវៀតណាមដែលមានទីតាំងនៅក្នុងប្រទេសវៀតណាមអញ្ចឹងហើយចំពោះលេខគឺច្បាស់ 100% តែម្ដងបាទដូច្នេះចំពោះបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺសូមបងប្អូនទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់នៅពេលបន្តិចទៀតគឺខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាអំពីវិធីចូលជាសមាជិកនៅក្នុងក្រុមដោយ free ដោយអត់យកលុយបាទអញ្ចឹងឥឡូវមុននឹងខ្ញុំប្រាប់បងប្អូនអំពីវិធីចូលជាសមាជិកក្នុងក្រុមដោយមិនចំណាយលុយគឺខ្ញុំសូមមកឲ្យតម្រុយសម្រាប់បងប្អូនដែលជាអ្នកយកពី YouTube ទៅលេងជាមុនសិនតម្រុយដែលខ្ញុំឲ្យបងប្អូនយកពី YouTube ទៅលេងដែលចេញពី Channel គ្រូតូចឆ្នោតយួនរបស់ខ្ញុំសម្រាប់បងប្អូនលេងថ្ងៃទី6ខែ6ឆ្នាំ2021គឺសម្រាប់បងប្អូនលេងបានពីពេលគឺពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីហើយចំពោះលេខតម្រុយនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំមាន3តម្រុយសម្រាប់បងប្អូនទាំងអស់គ្នាយកទៅផ្សងសំណាងក្នុងនោះតម្រុយទី1ខ្ញុំមានលេខ2ខ្ទង់សម្រាប់បងប្អូនចាក់នៅប៉ុស A ប៉ុស B ប៉ុស C និងប៉ុស D តម្រុយទី2ខ្ញុំមានលេខពិសេសឲ្យបងប្អូនពុកម៉ែប្រិយមិត្តយកទៅអស់ហើយនឹងតម្រុយទី3ខ្ញុំមានលេខធំ3ខ្ទង់ឲ្យបងប្អូនចាក់នៅប៉ុស A B C D អញ្ចឹងចំពោះលេខទាំង3តម្រុយនេះគឺសុទ្ធតែជាលេខដែលល្អឆតច្បាស់សង្ឃឹមខ្ពស់តែម្ដងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលបងប្អូនពេញចិត្តគឺសូមត្រៀមប៊ិចត្រៀមសភៅដើម្បីចាំកត់តម្រុយទាំងអស់គ្នាដែលខ្ញុំនឹងឲ្យបងប្អូនប្រិយមិត្តនៅក្នុងពេលបន្តិចទៀតនេះបាទហើយឥឡូវនេះដែរគឺមុននឹងខ្ញុំចែកតម្រុយឲ្យបងប្អូនខ្ញុំសូមទៅបង្ហាញនឹងផ្ទៀងផ្ទាត់នៅលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំនៅក្នុងថ្ងៃទី5ខែ6ឆ្នាំ2021ជាមុនសិនដើម្បីចង់ដឹងថានៅថ្ងៃទី5ហ្នឹងលេខដែលខ្ញុំឲ្យសមាជិកមានលេខប៉ុន្មានខ្លះហើយនឹងលទ្ធផលហ្នឹងចូលបានប៉ុន្មានប៉ោបន្ទាប់ទៀតគឺខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាអំពីលក្ខខណ្ឌដើម្បីចូលជាសមាជិកក្នុងក្រុមដោយមិនចំណាយលុយបាទឥឡូវបងប្អូនមកមើលជាមួយខ្ញុំទាំងអស់គ្នាបាទនេះគឺជាលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំនៅក្នុងថ្ងៃទី5ខែ6ឆ្នាំ2021គឺក្នុងនោះមាន3តម្រុយក្នុងនោះតម្រុយទី1គឺលេខ2ខ្ទង់ខ្ញុំឲ្យសមាជិកលេងនៅប៉ុស C មាន78ប៉ុស D មាន08ចំណែកលេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេងនៅប៉ុស A មាន922ប៉ុសហោគឺមាន012អូខេឥឡូវសូមបងប្អូនមកមើលលទ្ធផលជាមួយខ្ញុំទាំងអស់គ្នាបាទចំពោះលទ្ធផលនោះលេខ2ខ្ទង់ដែលខ្ញុំឲ្យសមាជិកលេងនៅប៉ុស C គឺ78លេខ78នេះគឺចូលនៅប៉ុស C ត្រង់តែម្ដងបងប្អូនទាំងអស់គ្នាចំណែកប៉ុស D វិញគឺខ្ញុំឲ្យសមាជិកលេងនៅលេខ08លេខ08ហ្នឹងគឺចូលត្រង់ដូចគ្នានៅប៉ុស D បាទអញ្ចឹងចំពោះលេខ2ខ្ទង់ដែលខ្ញុំឲ្យសមាជិកគឺចូលត្រង់ហើយចំពោះលេខជាបន្តគឺលេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេងនៅប៉ុស A មាន922លេខ922ហ្នឹងគឺចូលនៅប៉ុស A ត្រង់តែម្ដងណាបងប្អូនទាំងអស់គ្នាបាទហើយចុងក្រោយគឺប៉ុសហោចំពោះប៉ុសហោគឺខ្ញុំឲ្យសមាជិកលេងនៅលេខ012
លេខ0 12ហ្នឹងគឺចូលនៅពហុត្រង់បាទអញ្ចឹងសម្រាប់លេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមនៅក្នុងថ្ងៃទី5ខែ6ឆ្នាំ2021គឺមាន3តម្រុយនេះហើយឃើញថាចូលបានត្រង់តែម្ដងបាទអញ្ចឹងចំពោះលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមគឺដោយបងប្អូនបានឃើញជាក់ស្ដែងហើយគឺល្អឆត់ច្បាស់គឺសង្ឃឹម 100% តែម្ដងបាទដោយដែលខ្ញុំប្រាប់បងប្អូនតាំងពីខាងដើមអញ្ចឹងលេខនេះគឺមុននឹងខ្ញុំហ៊ានតនីថា 100% ហ្នឹងគឺខ្ញុំលេងមុនបងប្អូនទៀតហ៎បាទគឺខ្ញុំទិញមកហ្នឹងគឺខ្ញុំទិញយកមកលេងខ្លួនឯងទេប៉ុន្តែពេលដែលខាងខ្ញុំលេងត្រូវទៅក៏ធ្វើជាតម្រុយដើម្បីចែកដល់បងប្អូនខ្មែរយើងទៅដើម្បីបងប្អូនបានហែងបានសំណាងទាំងអស់គ្នាហ្នឹងហើយអញ្ចឹងចំពោះសមាជិកគឺពួកគាត់បានត្រូវបានហែងបានចូលរាល់ថ្ងៃហើយចំពោះបងប្អូនដែលមិនទាន់បានចូលទេបើបងប្អូនចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺខ្ញុំឲ្យបងប្អូនចូលដោយ free ខ្ញុំមិនតម្រូវបងប្អូនទាំងអស់គ្នាបង់សេវាកម្មប្រចាំខែមិនតម្រូវបងប្អូនទាំងអស់គ្នាបង់លុយដើម្បីទិញលេខក៏មិនទាមទារឲ្យបងប្អូនជូនជាសកុនដែរចំពោះបងប្អូនទាំងអស់គ្នាដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺខ្ញុំឲ្យបងប្អូនចូលដោយអត់គិតថ្លៃដើម្បីចូលជាសមាជិកក្នុងក្រុមគឺគ្រាន់តែបងប្អូនចុចរូបមេដៃឡើងលើម្នាក់មួយក្រោមវីដេអូរបស់ខ្ញុំរួចហើយបងប្អូនចុចនៅលើពាក្យ Subscribe ដែលខ្មែរយើងថាជាវហ្នឹងរួចហើយបងប្អូនចុចនៅលើរូបកណ្ដឹងបន្តទៀតបងប្អូន comment ថាលោកគ្រូសូមចូលជាសមាជិកឬបងប្អូន comment ថាហេង168រួចហើយចុច share វីដេអូរបស់ខ្ញុំចូលទៅក្នុង Facebook ចូលទៅក្នុង chat ម្នាក់មួយបងប្អូនធ្វើតែប៉ុណ្ណឹងខ្ញុំនឹងទាញបងប្អូនចូលជាសមាជិកក្នុងក្រុមដោយ free ដោយអត់យកលុយតែម្ដងបាទអញ្ចឹងលក្ខខណ្ឌងាយខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើតាមលក្ខខណ្ឌរបស់យើងខ្ញុំដើម្បីបានចូលជាសមាជិកក្នុងក្រុមដោយមិនចាំបាច់ចំណាយលុយអូខេហើយអញ្ចឹងឥឡូវគឺបន្ទាប់ពីបងប្អូនដឹងពីវិធីចូលជាសមាជិករួចហើយគឺជាបន្តមកទៀតហ្នឹងខ្ញុំសូមទៅចែកតម្រុយសម្រាប់បងប្អូនលេងតាម YouTube ទាំងអស់គ្នាតែម្ដងទៅតម្រុយដែលខ្ញុំឲ្យបងប្អូនលេងតាម YouTube នៅថ្ងៃទី6ខែ6ឆ្នាំ2021គឺសម្រាប់បងប្អូនយកទៅលេងបាន2ពេលគឺពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីសម្រាប់លេខតម្រុយនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំមាន3តម្រុយសម្រាប់បងប្អូនទាំងអស់គ្នាបាទឥឡូវសូមបងប្អូនដែលពេញចិត្តយកប៊ិចហើយនឹងសៀវភៅដើម្បីមកកត់តម្រុយទាំងអស់គ្នាតែម្ដងអូខេចំពោះតម្រុយទី1ថ្ងៃនេះគឺលេខ2ខ្ទងដែលខ្ញុំឲ្យបងប្អូនចាក់នៅប៉ុស្តិ៍ A B C D សម្រាប់ថ្ងៃហ្នឹងគឺមាន47បន្តមកទៀតគឺមាន93សម្រាប់លេខជាបន្តមកទៀតហ្នឹងគឺមាន86ហើយនឹងចុងក្រោយគឺមាន55អូខេអញ្ចឹងចំពោះលេខ2ខ្ទងដែលខ្ញុំឲ្យបងប្អូនចាក់នៅប៉ុស្តិ៍ A B C D គឺមាន47មាន93មាន86មាន55បាទអញ្ចឹងចំពោះលេខ2ខ្ទងនេះគឺជាលេខដែលឆត់បាទបើសិនជាបងប្អូនដែលពេញចិត្តគឺបងប្អូនអាចរើយកទៅផ្សងសំណាងបានដោយ free ដោយអត់គិតលុយបាទហើយលេខជាបន្តគឺជាលេខពិសេសខ្ញុំឲ្យបងប្អូនប្រិយមិត្តយកទៅអស់បាទចំពោះលេខអស់នៅក្នុងថ្ងៃនេះខ្ញុំឲ្យបងប្អូនអស់ខ្ទង់30អស់សម្រាប់ខ្ទង់បន្តខ្ញុំឲ្យបងប្អូនអស់ខ្ទង់60អស់បាទចំពោះលេខអស់ថ្ងៃនេះមានខ្ទង់30អស់ហើយនិងខ្ទង់60អស់អញ្ចឹងបើបងប្អូនពេញចិត្តគឺបងប្អូនអាចយកទៅអស់បានហ្នឹងហើយចុងក្រោយគឺលេខធំ3ខ្ទង់ដែលខ្ញុំឲ្យបងប្អូនសម្រាប់ចាក់នៅប៉ុស្តិ៍ A B C D អូខេចំពោះលេខធំនៅក្នុងថ្ងៃហ្នឹងដែរគឺខ្ញុំឲ្យបងប្អូននៅលេខ624បាទអញ្ចឹងចំពោះលេខតម្រុយដែលខ្ញុំឲ្យបងប្អូនលេងតាម YouTube នៅថ្ងៃទី6ខែ6ឆ្នាំ2021គឺខ្ញុំមាន3តម្រុយនេះសម្រាប់បងប្អូនអញ្ចឹងបងប្អូនដែលពេញចិត្តគឺបងប្អូនអាចយកទៅផ្សងសំណាងបាននៅពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីបាទចំពោះតម្រុយគឺខ្ញុំមានតែប៉ុណ្ណឹងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាចុងក្រោយខ្ញុំសូមជូនពរឲ្យបងប្អូនពុកម៉ែប្រិយមិត្តហែងជូនពរបងប្អូនសងសំណាងត្រូវបានច្រើនបាទហើយខ្ញុំសូមជម្រាបលាបងប្អូនប្រិយមិត្តប៉ុណ្ណឹងជួបជាមួយខ្ញុំការឲ្យលេខតម្រុយឆ្នោតវៀតណាមឆត់នៅក្នុងថ្ងៃស្អែកជាបន្តទៀត